អាយដាមអង្គញាប៉ែនួនទីប្រឹក្សាសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវនឿនឆេងអ៊ីប៉ែនួនអញ្ជើញជាអធិបតីក្នុងពិធីបញ្ចុះបឋមសិលាកសាងសាលាពុទ្ធកបឋមសិក្សានៅវត្តសេរីសុខារកាដោះស្ថិតក្នុងភូមិក្រាំងស្កខុំក្រាំងតាយ៉ងស្រុកពាមជោខេត្តព្រៃវែង ឯកឧត្តមអង្គញាប៉ែនួនទីប្រឹក្សាសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវបានអញ្ជើញជាអធិបតីនៅក្នុងពិធីបុណ្យបញ្ចុះបឋមសិលាកសាងសាលាពុទ្ធិបឋមសិក្សានិងសមិទ្ធផលនានានៅក្នុងវត្តសេរីសុខារកាដោះស្ថិតនៅក្នុងឃុំខុងខាលីនេះជាកិច្ចចាប់ផ្ដើមព្រះគ្រូថត្តធម្មយាសុយ៉ាតព្រះចៅអធិការវត្តមានថេរដីកាថ្លែងរបាយការណ៍ស្វាគមន៍ជូនឯកឧត្តមនិងលោ
តសរសើរនៅគំនិតព្រួយផ្ដើមចំពោះលោកអង្គញាសពិសិដ្ឋនិងលោកជំទាវច្រាំងប៊ុនធឿនអស់លោកលោកស្រីទាំងអស់នៅក្នុងការកសាងនិងសមិទ្ធផលនានាពិសេសសប្បុរសជនដែលបានចូលរួមគាំទ្រផ្នែកធនធានថវិកាសរុបប្រមាណ720លានរៀលនិងបរិក្ខារសិក្សាផ្សេងផ្សេងទៀតផងដែរបន្ថែមជាងនេះទៅទៀតឯកឧត្តមអង្គញាប៉ែននួនក្នុងនាមជាប្រធានក្រុមការងារចុះជួយឃុំកំពង់ប្រាសាទក៏បានពំនាំនៅការផ្ដាំផ្ញើចុះសួរសុខទុក្ខដោយក្តីនឹករលឹកពីសំណាក់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីដល់ប្រជាពលរដ្ឋទាំងអស់ជាពិសេសបងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំក្រាំងតាយងទាំងមូលតែម្ដងហើយឯកឧត្តមអង្គញាក៏បានផ្ដាំផ្ញើបន្ថែមដល់អាជ្ញាធរក្នុងមូលដ្ឋានត្រូវដោះស្រាយបណ្ដឹងប្រជាពលរដ្ឋទៅតាមផ្លូវច្បាប់កុំលំអៀងត្រូវរកយុត្តិធម៌ដើរតួនាទីជាអាណាព្យាបាលល្អរបស់ប្រជាពលរដ្ឋរាល់បណ្ដឹងដែលទទួលបានពីប្រជាពលរដ្ឋត្រូវតែដោះស្រាយមិនត្រូវអឹបទុកទេអនុវត្តទៅតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនដែលសម្ដេចតែងតែចង់ឲ្យមន្ត្រីសកម្មនៅក្នុងការបម្រើប្រជាជនជាចុងក្រោយឯកឧត្តមអង្គញាក៏បានផ្ញើសារជូនទៅដល់ប្រជាពលរដ្ឋបន្តគាំទ្រគណបកប្រជាជនកម្ពុជាគាំទ្រសម្ដេចតេជោហ៊ុនសែនគាំទ្រឯកឧត្តមអង្គញាបងប្អូនត្រូវបោះឆ្នោតជូនគណបកប្រជាជនកម្ពុជាបន្តដឹកនាំប្រទេសបន្តទៀតជាកិច្ចបញ្ចប់នៃពិធីបន់បញ្ចុះបឋមសិលាកសាងសាលាពុទ្ធិបឋមសិក្សាឯកឧត្តមអង្គញាប៉ែននួនទីប្រឹក្សាសម្ដេចក្រឡាហោមសខេងបានអញ្ជើញប្រគល់អំណោយជាថវិកានិងសម្ភារៈសិក្សានិងអញ្ជើញទៅកាត់ខ្សែបូដើម្បីឲ្យដំណើរការការកសាងអគារនេះទាំងមូលឲ្យទទួលបានភាពជោគជ័យផងដែរល្អឥតខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ពិតអូអេសរីវើលកម្ពុជាជាផលិតផលល្អឯង